បន្ទាប់ពីបានស្វែងយល់ពីសៀវភៅសិក្សាគោលថ្មីភាសាអង់គ្លេសថ្នាក់ទី10នៅក្នុងវីដេអូមុនៗរួចមកហើយឥឡូវដល់ពេលដែលលោកគ្រូអ្នកគ្រូត្រូវងាកមកមើលសៀវភៅគ្រូពេញម្ដងសៀវភៅគ្រូពោពេញទៅដោយ tips សេចក្តីណែនាំនិងការផ្ដល់យោបល់នានាក្នុងគោលបំណងធ្វើឲ្យការធ្វើកិច្ចតែងការនិងការបង្រៀនរបស់លោកគ្រូអ្នកគ្រូមានភាពងាយស្រួលជាងមុនអញ្ចឹងយើងងាកមកមើលទាំងអស់គ្នាតើនៅក្នុងសៀវភៅគ្រូមានអ្វីខ្លះសៀវភៅគ្រូត្រូវបានរៀបចំឡើងដោយរួមបញ្ចូលសៀវភៅសិស្សនៅខាងឆ្វេងនៃទំព័រនិងសេចក្តីណែនាំសម្រាប់គ្រូនៅខាងស្ដាំសៀវភៅគ្រូត្រូវបានរៀបតាមលំដាប់យូនីតដោយមានសរសេរ aims នៃយូនីតនីមួយៗច្បាស់លាស់តែខ្ញុំនឹងលើកយកមកបង្ហាញនៅក្នុងវីដេអូទី10សេចក្តីណែនាំសម្រាប់គ្រូនៅក្នុងយូនីតនីមួយៗត្រូវបានសរសេរជាដំណាក់ដំណាក់ហើយច្បាស់និងងាយស្រួលយល់ហើយក៏មានចម្លើយរបស់លំហាត់ក្នុងសៀវភៅសិស្សផងដែរយើងនឹងពិភាក្សាប្រធានបទនេះលម្អិតបន្ថែមនៅក្នុងវីដេអូទី11លើសពីនេះទៀតសៀវភៅគ្រូត្រូវបានតាក់តែងឡើងដោយមានភាពបត់បែនតាមកាលៈទេសៈឧទាហរណ៍ប្រសិនបើលោកគ្រូអ្នកគ្រូមានម៉ោងសិក្សាមិនគ្រប់គ្រាន់ទេសៀវភៅគ្រូនេះក៏មានជាយោបល់ជូនថាតើគួរត្រូវធ្វើដូចម្តេចហើយយើងនឹងពិភាក្សាពីភាពបត់បែនតាមកាលៈទេសៈនេះនៅក្នុងវីដេអូទី12នៅដើមលំហាត់ឬសកម្មភាពនីមួយៗលោកគ្រូអ្នកគ្រូនឹងឃើញមានចំណងជើងសរសេរដិតជាងធម្មតានេះជាចំណងជើងប្រាប់ពីប្រភេទនៃលំហាត់ឬសកម្មភាពនោះឧទាហរណ៍មានដូចជា listening speaking vocab readingwriting, game, reflection, និង grammar. ហើយលោកគ្រូអ្នកគ្រូក៏ឃើញមានប្រអប់ផ្សេងផ្សេងទៀតដូចជា tips focus on ប៉ុន្តែកុំបារម្ភខ្ញុំនឹងបកស្រាយចំណុចនេះនៅក្នុងវីដេអូទី13បន្តមកនៅក្នុងវីដេអូទី14យើងនឹងងាកមកពិភាក្សាពីផ្នែក listening ដោយសារនៅក្នុងសៀវភៅសិក្សាគោលភាសាអង់គ្លេសថ្នាក់ទី10របស់យើងមានលំហាត់ក៏ដូចជាសកម្មភាពស្ដាប់ជាច្រើនដើម្បីជួយឲ្យ listening skill របស់សិស្សរីកចម្រើនជាងមុនខ្ញុំនឹងថានៅក្នុងវីដេអូនេះមានព័ត៌មានជាច្រើនដែលអាចធ្វើឲ្យលោកគ្រូអ្នកគ្រូច្រឡំឬក៏មិនច្បាស់ប៉ុន្តែសូមកុំបារម្ភពីព្រោះវីដេអូនេះគ្រាន់តែផ្ដល់ជូនជាគំនិតត្រួសត្រាសនៃសៀវភៅគ្រូទាំងមូលប៉ុណ្ណោះហើយយើងនឹងស្វែងយល់លម្អិតនៅចំណុចនីមួយៗនៅវីដេអូក្រោយៗទៀតដោយដែលបានជម្រាបជូនហើយសង្ឃឹមថាលោកគ្រូអ្នកគ្រូនឹងមានទំនុកចិត្តនិងជឿជាក់ក្នុងការប្រើប្រាស់សៀវភៅគ្រូនេះ